padang abisa meja. Sako uju casu juca suwa coci asa mudu anati mani. Santo sako casu baro ca apaki coca salahu kabuti. Santin rio cani pako ca apaga boku lesu ananu jito. Cakudam sama cari kinci ena vino pare upavadiu. Suki nova kemi no hontu sabe sata bawantu suki tata. Yeke cipana botati tasawata marawa anawasi. Degavaye mahantava maji marasakano kadula. Ditavaye va aditaye chadure vasanti avidure. Sumana sambhavaye aparimanam metancha sabaloka sunimana sambhavaye aparimanam udam ado chatiri yancha asambhadam averam asapatam.
ចឹងយើងចាប់ផ្ដើមតែម្ដងញោមជាបឋមសូមថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យដោយសេចក្តីគោរពនិងជ្រះថ្លាសព្វសព្វការទាំងពួងសូមបង្គំពោះនំចាក់គ្រូព្រះវិខោវិជ្ជរបញ្ញោសន្តិជាតិជាគ្រូពុកខ្ញុំបណ្ណានជាគ្រូចារិកានៃវត្តមនីរតនារាមដោយសេចក្តីគោរពណាពោញាតិញោមទាំងអស់គ្នាគ្រប់រូបថ្ងៃនេះគឺថ្ងៃច័ន្ទមកការស្វាយពុកអំចាក់រោថ្ងៃនេះគឺថ្ងៃច័ន្ទ300ខែពិសាឆ្នាំចអស់ឆ្នាំកលឯកសារពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី6ខែឧសភាឆ្នាំ2019យើងវិលមកជួបគ្នាសាជាថ្មីម្ដងទៀតនៅក្នុងមេរៀនព្រះវិធម្មដែលយើងសិក្សាអំពីរូបបរមត្ថបរិច្ឆេទទី6យើងសិក្សាមកដល់លក្ខណៈរូបឡើយនេះយើងមុននឹងបន្តមេរៀនរបស់យើងយើងរំលឹកមេរៀនចាស់កាលពីសប្តាហ៍មុនអញ្ចឹងក្នុងរូបបរមត្ថហ្នឹងគឺយើងរៀនបាន5សប្តាហ៍កន្លងទៅហើយសប្តាហ៍នេះជាសប្តាហ៍ទី6នេះគឺចំនួនក្នុងសប្តាហ៍ទី5តាស្វែងគុំបងចាក់គ្រូអឺតាស្វែងគុំចាក់គ្រូចាក់គ្រូដាក់ profile ទៅទុកស្តៀងគ្នាចឹងកណ្ណាច្រឡំគេទៅចូលទៅទុកនេះអឺអ្នកហ្នឹងគេជួយទុកខំអឺចាន់គៀពុទ្ធបន្ទប់លេខ4ណាមានអ្នកច្រឡំចូលទុកបាទដូចគ្នាដែរចឹងពួកកណាមិញច្រឡំចូលទុកនោះលោកចាស់អឺបងបាក់វីដេអូចាប់ចាំថ្មបដូររូបថ្មីចាំចាប់មកណាស់ស្តៀងគ្នាហ្នឹងហើយអឺឥឡូវយើងតាមឆ្លើយសំណួរសំណួរទី1សួរថាអាហាររូបមានលក្ខណៈដូចម្ដេចទី2អាកាសមានន័យដូចម្ដេចមានអ្វីខ្លះទី3វិជ័យវិញ្ញាណរូបមានអ្វីជាបទដ្ឋានទី4វិការរូបមានអ្វីខ្លះទី5រូបតើរូបកើតប៉ុន្មានសប្ដាហ៍ទើបហៅថាឧបជ្ជយរូបកើតបានប៉ុន្មានសប្ដាហ៍ញោមគឹមថាបាត់ញោមផងញោមគឹមថាដាក់សើឃើញញោមចូលចូលឯណាខ្ញុំកណាទៅចូលមិនគុណអត់ផាយគុំបាទញោមចេះបាត់ញោមទេចេះតែចេះជួយបាត់ផងណាសំណួរទី1អ្នកយំណាអាចឆ្លើយបានសំណួរទី1ថ្មភិកច្រើនហើយអ្នកយំ
ថ្មីថ្មីអញ្ចឹងណាញាតិញោមចាស់ចាស់សាសចាស់ចាស់ធ្លាប់រៀនអីជាស្រ័យតែមិនសូវបានហៅយូរហៅម្ដងញាតិញោមណាអាចឆ្លើយបានចំណុចទី1អាហាររូបមានលក្ខណៈដូចម្ដេចញោមគិតថាគិតថាញោមបាត់មញូតផងញោមចេះបាត់អត់ញោមដែលឃើញឈ្មោះញោមបាត់ញោមស្រី Faster ជួយឆ្លើយសំណួរទី1ទី1ទី2ពីរសំណួរពីសំណួរនេះគណៈកាអាហារត្រូវមានលក្ខណៈដូចម្ដេចអាហារត្រូវមានលក្ខណៈគឺមានការធ្វើឲ្យរូបចម្រើនជាលក្ខណៈទីមានការនាំមកនៅរូបជាចំណេះបីមានការអុបបបបីទាំងបឋមមកសួរតលក្ខណៈទៅញោមឆ្លើយលើគណៈចាគណៈចង់លើហើយទៀតអញ្ចឹងគណៈឆ្លើយសំណួរទីទីទីចាប់ទៀតស្គីតាអាកាសមានន័យដូចម្ដេចមានព្រួយខ្លះអាកាសមានន័យដូចថាបុគ្គលធ្វើឲ្យជាស្នាមមិនបានដូចថាធ្វើឲ្យស្នាមមិនបានណាទៀតហើយមាន4យ៉ាងអាកាសមួយអាកាសមិនសតិមោសតតិអសអូតកោស្អីទៀតស្តាប់ស្តាប់កោស្តាប់កោអាកាសមិនស្តាប់ហ្នឹងឯងមិនស្តាប់ស្តាប់ខ្ញុំមកណាដែលពាក្យហ្នឹងហ្នឹងស្តាប់ពីអាកាសដែលកំណត់៣អាកាសដែលបើករូបកសិនចេញហើយ៤អាកាសគឺចន្លោះទទេរវាងរូបកណាទៀងហ្នឹងឯងទៀងតើតើចេញញោមខាងណាថ្នាក់យើងទី2នេះដូចអ្នកចូលលេខតិចឈ្មោះក្នុងក្រុមដូចច្រើនដែរស្ពីចាសសាសចាសសាសសាលពីថ្នាក់ទីបរិឆេទទី7មកបើសិនជាដកបរិឆេទទី7មកទាំងប្រហែលជាចង់ស្ទើរថ្នាក់ទៀតបើក្នុងក្រុមដូចច្រើនដែរស្ើបបានបណិតឈ្មោះរីម៉ូចាញ់អ្នកអត់រៀនណាអោះទៅអ្នករៀនអឺហ្នឹងហើយព្រោះញាតិញោមជាសុំចូលហើយអត់ចូលរៀន
តិចមែនតើបងអ្នកតស៊ូរៀនហើយឃើញនៅក្នុងក្រុមភាគច្រើនមានអ្នកខ្មែរពីរនាក់ហើយនឹងស្ថិតនៅឯនេះទាំងអស់អឺនឹងខាងណាទៀតដល់ហៅនេះដល់ខាងណាមានអ្នកស្ម័គ្រចិត្តឆ្លើយសោះញោមវិធូនៅញោមវិធូគួងណាកណាឆ្លើយបានកណាសូមថ្លែងគុំលោកចាស់គ្រូជួយឆ្លើយពីសំណួរញោមទី3ទី4កណាសំណួរទី3តើវិជ័យវិញ្ញាតរូបមានអ្វីជាបទដ្ឋានអឺវិជ័យវិញ្ញាតរូបគឺអឺមានអញ្ញាំងអ្នកតន្ត្រីឲ្យតាំងសេចក្តីប្រាថ្នាដោយវិជាពូលគឺសំឡេងដែលប្រព្រឹត្តទៅដោយវិញ្ញាណនិងខ្លួនឯងក៏តាំងដោយវិជានោះហើយញ្ញត្តិរូបហ្នឹងគឺអឺបានដល់ការបញ្ចេញវិជាឲ្យអ្នកតន្ត្រីដឹងនៅសេចក្តីដូចអឺការហៅឈ្មោះនិងការសន្ទនាជាដើមឬការបញ្ចេញវិជាអឺធម្មតាដោយបញ្ចេញសម្លេងឧទានសម្លេងច្រៀងតាតិចតិចនឹងការអានសិភ័យទីសំណួរទី4គឺតើវិការរូបមានអ្វីខ្លះវិការរូបមាន3 1គឺរូបលហុតាគឺភាពស្រាលនៃរូប2រូបមុទតាភាពទន់នៃរូប3រូបកម្មចតាភាពគួរដល់ការងារនៃរូបតើកណាចាប់ហើយលោកម្ចាស់គ្រូណែខ្ញុំក្រាងជើញខ្ញុំខុនមួយបង្ហាយណាសូមអស្ចារ្យលោកម្ចាស់គ្រូសូមគ្រប់ជាតិធម៌ទាំងអស់គ្នាដែលសេចក្ដីគ្រប់អឧបតិយៈរូបមានកាត់បានប្រមាណសប្តាហ៍ហើយទៅហៅថាឧបតិយៈរូបអបច្ចេយរូបគឺរូបដែលកើតឡើងគ្រាដំបូងរបស់កម្មជរូបកើតក្នុងបដិសន្ធិកាគឺជាអបច្ចេយរូបដែលកើតក្រោយហើយនឹងរូបកើតឡើងនៃកម្មជរូបមានមិនទាន់កើតដែលស្នងទៀតចាអបច្ចេយរូបគឺជារូបដែលកើតឡើងគ្រាដំបូងរបស់កម្មជរូបក្នុងបដិសន្ធិកាតបពីវដិសន្ធិទៅជាឧបច្ចយរូបដែលកើតគ្រាក្រោយព្រោះកើតឡើងនៃកម្មជរូបមិនទាន់កើតតជាប់គ្នារហូតដល់សប្តាហ៍ទី11កើតតគ្នារហូតដល់សប្តាហ៍ទី11ទើបកម្មជរូបទាំងឡាយមានចក្ខុកើតជាមានចក្ខុទេសកលាប់ជាដើមកើតឡើងគ្រប់គ្រាន់កើតឡើងរបស់កម្មជរូបក្រោយក្រោយក៏ហៅថាឧបច្ចយរូបដែរចា៎ប៉ុណ្ណឹងចា៎សមាសកាលាបាទហ្នឹងហើយអញ្ចឹងអរញាតិញោមដែលបានចូលរួមឆ្លើយទាំងអស់គ្នាហ្នឹងហើយចង់ឲ្យញាតិញោមបានចូលរួមអើហើយញាតិញោមដែលចូលក្រោយក្រោយមិនបាច់ថ្វាយបង្គំអីទេយើងចូលតែម្ដងហើយបិទវីដេអូនឹងមញូតចឹងតែហើយអ្នកដែលដើរម៉ោងអត់ឃើញខខ្ញុំ
ជួញខ្លួនឯងណាចូលខ្លួនឯងតែព្រោះនឹងយ៉ាងម៉េចទេខលតែសិលិចអត់ឲ្យសិលិចដូចមុនណានឹងដឹងថារោឬសំដែងខលប្រហែលអ្នកទេចឹងអាត្មាសរុបខ្លីៗត្រួសត្រាសមកវិញញាតិញោមណាដែលឆ្លើយហើយមិនច្បាស់លាស់យ៉ាងណាក៏ត្រួតពិនិត្យឡើងវិញចឹងទី1អាហាររូបលក្ខណៈរបស់អាហាររូបគឺឲ្យជាលក្ខណៈមានការធ្វើឲ្យរូបនឹងឯងចំចម្រើននឹងលក្ខណៈរបស់រូបគឺឲ្យជាលក្ខណៈអាហារអាហាររូបនឹងលុះត្រាតែជាតិនៃអាហារនឹងបានទៅចិញ្ចឹមនៅរូបរាងកាយនឹងបានដើរតួជាអាហាររូបធ្វើឲ្យរូបនឹងវាចម្រើនធ្វើឲ្យរូបនឹងរស់ធ្វើឲ្យជីវិតរស់បើសិនជាបាយទឹកនំចំណីដែលមិនទាន់បានលេបចូលទៅមិនទាន់បរិភោគចូលទៅមិនទាន់ដើរតួជាអាហាររាជរូបបានទេឬក៏អាហាររូបនឹងទេហ្នឹងត្រាតែចូលទៅវាដើរតួជាអាហារជារូបបានបង្កើតទៅជាអោជានៅក្នុងខ្លួនយើងហ្នឹងធ្វើឲ្យរូបហ្នឹងចំចម្រើននឹងលក្ខណៈតែប៉ុណ្្នឹងហើយចំណែកអាកាសនឹងអាកាសមាន4ដែលយើងបានទៅចែកគ្នាហើយខ្ញុំអត់យល់ពាក្យ stock ទី1ហៅថាអច្ចអច្ចដាកាសអាកាសដែលវាមិន stockពាក្យថាមិន stock ហ្នឹងគឺសំដៅទៅលើតទេខ្ញុំដែលលើពាក្យ stock ទេភាសាអង់គ្លេសខ្ញុំលើស្គាល់ពាក្យ stock ភាសាអង់គ្លេស STOCS stock stock ហ្នឹងមកពីពាក្យបាលីទៅសន្និធិសណូជណូសិរីនិងធូសិសន្និធិមានន័យថារបស់ដែលគេទុកប្រសាទុកគឺចំនួនតំណែងដែលគេតម្កល់ទុកបំរុងនឹងលក់ហ្នឹង a supply of particular type of things that shop has available to sell ហ្នឹងញោមយល់ពាក្យអង់គ្លេសទៅវិញណាយល់ពាក្យ stock ហ្នឹងអា stock នឹងនេះវាអត់មានអី stock នឹងមានន័យថាវាអត់មានអីទុកវាអត់មានអីសម្រាប់លក់ទេអស់ពី stock គេថាទៅទិញទូរស័ព្ទមួយគ្រឿងម៉ូតអីអញ្ចឹងថាអស់អស់ stock ហើយ stock មែនប៉ុន្តែយើងប្រើខ្លះគេនិយាយថាអស់ពី stock តាមពិតមែនអស់ពី stock ទេអស់ពី stock សជាងតសអុនឹងក stock stock stockណែវាទៅទេវាអត់មានអីសោះណែហើយបរិជ្ឈិនអាកាសហ្នឹងគឺអាកាសដែលកំណត់អាកាសដែលកំណត់ហើយនឹងបានបញ្យល់រួចហើយអត់មានអីទេកសិណូខេឌីម៉ាកាសដែលបាក់ចេញពីកសិន9ហើយបរិជ្ឈិនអាកាសអាកាសដែលចន្លោះទៅទេរវាងរូបមួយទៅរូបមួយតទៅរវាងចន្លោះនៃរូបកលាទៅរូបកលាហើយនឹងវិញ្ញាតវិញ្ញាតទៅរូបអើអត់ទៅពាក្យចៃវិញ្ញាតទៅរូបហ្នឹងញោមខ្លះក៏អត់យល់ស្អីគេបាត់ទៅឋានបន្តឋាននៅធ្លាប់លើទៅហេតុចិត្តហ្នឹងអញ្ចឹងញោមយល់ពាក្យខ្មែរយើងហៅថាបាត់ទៅឋានក្នុងន័យខ្មែរន័យផ្សេងណាប៉ុន្តែនៅក្នុងន័យធម៌ហ្នឹងពាក្យថាបាត់បន្តឋានហ្នឹងមានន័យទៅហេតុចិត្ត
ហ្នឹងហើយហើយចំពោះវគ្គបញ្ញាហ្នឹងតើមានអីជាហេតុចិត្តគេនាំឲ្យកើតកត្តាដែលគៀកបំផុតតើជាអ្វីអញ្ចឹងយើងមើលបន្តថាហ្នឹងអញ្ចឹងបើផ្លូវកាយគឺការកម្រើកាយយើងធ្វើសកម្មភាពផ្សេងផ្សេងគឺហេតុចិត្តដែលនាំឲ្យកម្រើកាយគឺវាយោធាតចំណែកឯវគ្គជ័យបញ្ញត្តិដែលធ្វើឲ្យកាយនឹងកម្រើគឺតកតនឹងបតវៃធាតគឺធាតដីយើងនិយាយអាត្មាកំពុងតែនិយាយនឹងដោយសារធាតរឹងប៉ះផ្ទុបគ្នាជាមួយនឹងឧបាទិនរូបទៅធ្វើឲ្យសំឡេងនឹងកើតឡើងសំឡេងនឹងវាជាសំឡេងដែលកើតពីចិត្តដែលមានវិញ្ញាណអាស្រ័យនឹងសំឡេងនៃការពីចិត្តទាំងអស់ហ្នឹងហៅថាវគ្គជ័យវិញ្ញាណទៅរូបនឹងចឹងដែលមានបតវៃធាតតលធាតរឹងនឹងប៉ះផ្ទុបគ្នាទៅមិនលឺនៅសំឡេងហ្នឹងខ្លាំងឬតិចតាមយើងកំណត់តាមយើងចង់និយាយយើងហាមាត់តិចឬតិចយើងចង់ឲ្យខ្សឹបឬខ្សឹបដោយសារបតវៃធាតនឹងវាប៉ះគ្នាតិចចឹងសំឡេងហ្នឹងក៏លឺតិចដែរអញ្ចឹងយើងស្អកកយើងអេយើងពជានិយាយឲ្យលឺល្អអត់បានដោយសារធាតនឹងវាប៉ះផ្ទុបគ្នាវាតិចពេកក៏លឺតិចដែរចំណែកវិការរូបណែតែរូបដែលមានអាការៈពិសេសផ្សេងផ្សេងហ្នឹងមានរូបៈលោកតារូបមុទតារូបៈកម្មញ្ញតាមួយទៀតគឺតកតងទៅនឹងសព្ទាដែលកើតរូបហ្នឹងមានរហូតដល់11សព្ទាឯណោះនៅក្នុងឧបាទយរូបណាការតគ្នារហូតដល់11សព្ទាហ្នឹងប៉ុណ្ណឹងឯងហើយឥឡូវនេះយើងនឹងបន្តមេរៀនតមេរៀនទៅមុខទៀតដែលតកតងទៅនឹងតកតងនឹងអីខ្ញុំតកតងនឹងសន្តតិរូបតទៅឥឡូវជើញខ្ញុំអានតិចទៅខ្ញុំវិច្ឆិកាដូចឃើញបានញុះខ្ញុំបាត់ផងញាតិញោមណាស្ម័គ្រចិត្តអានសុភើបន្តិចពីសន្តតិរូបទៅញាតិញោមក្នុងក្រុមកណាលចាស់កណាលសម្មសកម្មចាស់ជើញញោមជើញកណាលប្រាប់ប្រាប់តំពัวហ្នឹងអតំពัวអឺតំពัวលេខ726លោកចាស់នៅខាងក្រោមខ្ញុំករណាសូមសក្ការលោកចាស់គ្រូសូមគោរពយាទធម៌ទាំងអស់នៅក្នុងក្រុមហើយនឹងសូមគោរពយាទធម៌ទាំងអស់ដែលនៅក្នុងសង្គមវិស្វកដែលបានស្ដាប់បានលើទាំងអស់គ្នាខ្ញុំករណាសូមអានដូចតទៅ២សន្តតិរូបបណ្ដាលក្ខណៈរូបទាំង4នោះសន្តតិរូបបានដល់កម្មជារូបដែលកើតបន្តអំពីឧបតិយរូបសន្តតិមានវចនកថាសាងបណ្ណៈបណ្ណំតតិសន្តតិការកាត់ព្រមគឺរឿយរឿយរបស់នភានរូបមោថាសន្តតិម្យ៉ាងទៀត
សំពន់ជាសន្តិសន្តតេការកាត់ឡើងគឺការបន្តរបស់ក្នុងរូបមោថាសន្តតេក្នុងអត្ថកថានេះនឹងគំពីវិសុទ្ធមគ្គបានជាភាពឧបัติយៈរូបនិងសន្តតេរូបទុកថាដោយអ្នកជាឥណ្ឌូងចិត្តទន្លេថាហើយទឹកក៏ហូរចូលទៅក្នុងក្រៀតដំបងតអំពីនោះក៏ហូរចូលមករហូតដល់ពេញនេះប្រៀបដូចនឹងឧបัติយៈរូបដែលក៏ការដំបងក្នុងបដិសន្ធិខណៈហើយនឹងការជាប់តគ្នាទៅរហូតអវយវៈបរិបូរការទឹកពេញអណ្ដូងហើយក៏ហូរចេញពីអណ្ដូងទៅតាមផ្ទៃដីនេះប្រៀបដូចនឹងសន្តតិរូបគឺរូបដែលកើតជាប់តគ្នាទៅរហូតដល់អស់អាយុលក្ខណាតិចតកៈរបស់រូបបសន្តតិ1ប្រវត្តិលក្ខណាមានប្រវត្តិគឺមានសេចក្តីចម្រើនជាលក្ខណៈ2អនុបព្វន្តនៈរក្សាមានការបន្តគ្នាដោយលំដាប់ជាកិច្ច3អនុបបច្ឆេតបច្ចុប្បឋានោប្បឋានាមានការមិនដាច់អំពីគ្នាជាផល4អនុវត្ថនៈអ្នករូបៈបតតឋានោសឡំចិត្តសឡំពុំចាបតតឋានាមានរូបដែលនៅបន្តគ្នាបានជាហេតុចិត្តអបច្ចយៈរូបនិងសន្តតិរូបទាំងពីរនេះជាឈ្មោះរបស់ចិត្តរូបរូបដែលកើតដូចគ្នាដូច្នេះក្នុងបទភេជនីព្រះមានប្រភាកទៅត្រង់ត្រាស់ថាយោរូបស្សៈឧបัจចយោសោរូបស្សៈសន្តតិយ៉ាងណាជាឧបัจចយរូបយ៉ាងនោះជាសន្តតិរូបគឺដូចគ្នាដោយអត្តតែដែលត្រង់លើកឡើងសម្ដែងទុកទាំងពីរយ៉ាងនេះព្រោះសេចក្តីផ្សេងគ្នានៃអាហារតើទេលោកម្ចាស់គ្រូចិត្តតាលោកម្ចាស់អានចាប់លក្ខណៈរូប4មកកណ្ណាចា3ចិត្តតារូបបណ្ដាលក្ខណៈរូបទាំង4នេះចិត្តតារូបបានដល់រូបដែលជារាគឺការចាស់របស់នៅផានរូបចិត្តតាមានវចនៈថាថាយថាសកੰខណៈមត្តថាខណៈមត្តឋានយីនាំរូបានាំងនិរោធាភិមុខខធាវៈវសេនៈជារណាំងជារាសាយេវៈជាតតាតាចានៃរូបទាំងឡាយដែលមានប្រក្តីតាំងនៅមួយខណៈរបស់ខ្លួនដោយអំណាចនៃភាពជាធម៌បែរមុខទៅរកសេចក្តីរលត់ស
្មោះថាជារាជារានោះឯងឈ្មោះថាចក្រតាលក្ខណៈទីចតកៈរបស់រូបចក្រតា1រូបៈបរិបាកៈលក្ខណៈមានការទុំជាមានការទុំជួលនៃរូបជាលក្ខណៈ2ឧបណៈយៈណរសោរសាមានការបង្អោនទៅចិត្តសេចក្តីស្លាប់ជាកិច្ច3សភាវេណៈបកកមេបេអ្នកវគ្គភាវាបកកមេណៈបច្ចុប្បឋានាវិហេបុរាណអ្នកភាវោវិជ្ជាមានការប្រះចាក់ភាពជារបស់ថ្មីសំបីភាវៈរបស់ខ្លួននៅមិនទាន់ប្រកបទៅក៏ដោយជាផលដោយសភាពជារបស់ចាស់នៃសម្បកស្រូវដូច្នេះ4បរិបច្ចៈមានអ្នករូបបតឋានាមានរូបដែលកំពុងចាស់ទ្រទ្រោមជាហចិត្តបណ្ដាចតុចៈនិភានរូបគឺសភាវៈរូបដែលកើតអំពីសមុដ្ឋាន4មានកម្មជាដើមមានអាយុ51ខណៈតូចរបស់ចិត្តគឺកើតឡើងមួយខណៈរលត់ទៅមួយខណៈចំណែកខណៈដែលតាំងនៅមានដល់40ត្រង់ដែលនៅផាន់រូបតាំងនៅ49ខណៈនោះហៅថាចរតារូបឬហៅថាអធិតិខណៈរូបជារីរូបចរតាឬជរាមានពីរយ៉ាង1អវជ្ជជារាអវជ្ជជារាដែលមិនមានប្រកបឬបដិឆន្ទៈជារាដែលបិទបាំង2សវិជ្ជជារាដែលមានប្រកបឬអបដិឆន្ទៈជារាដែលមិនបិទបាំងបណ្ដាជារាទាំងពីរនោះអវិជ្ជាជារាជាជារាដែលដឹងបានដោយលំបាកព្រោះជាជារាមិនមានប្រកបក្នុងរវាងអនុបាទនៈសង្ខារយ៉ាងណាដោយកៅមនីមាសព្រះច័ន្ទនិងព្រះអាទិត្យជាដើមជារាទាំងនោះនឹងប្រកបជាក្នុងវេលាដែលកាប់វិនាសំបីជារារបស់សត្វមានជីវិតទាំងឡាយក្នុងវេលាដែលនៅជាមន្តៈចសកៈ10ឆ្នាំនៃភាពទន់ខ្ចីជាដើមនិងជារារបស់វត្ថុដែលមិនមានជីវិតទាំងឡាយមានពន្លកឈើមានពន្លកដើមឈើផ្កាឈើនិងផ្លែឈើជាដើមក៏ជាជារាដែលដឹងបានដោយលំបាកនោះឯង
សវិជ្ជាជារាជារាដែលដឹងបានងាយព្រោះមានអាការៈប្រកបជាក់ច្បាស់មានសស្កូវនិងថ្មិញបាក់ជាដើមព្រោះសេចក្តីពីការនៃពណ៌ជាដើម4អនិច្ចុដាក់ចាក់គុណនោះអនិច្ចតារូបបានដល់រូបដែលកំពុងបែកធ្លាយអនិច្ចតាមានវចនៈថាថានិច្ចពុទ្ធៈសភាវេណៈអ្នកអិច្ចាអនុបកឯងលំចាស់នេះស្ថានកណាប្រកបរួយអនុបកកិកន្តបន្តិបន្តិអនិច្ចំតសសិវោអនិច្ចតារូបតែឈ្មោះថាអនិច្ចតាព្រោះអត្ថាតែបុគ្គលមិនគប្បីដល់គឺមិនគប្បីចូលដល់សភាពទៀងនិងយឺនយូរសភាពសភាវៈនៃរូបដែលមិនទៀងជាដើមនោះឈ្មោះថាអនិច្ចតាអភិធម្មថាវិធវិនីលក្ខណៈវិចតកៈរបស់រូបបអនិច្ចតា1បរិភេទតលក្ខណៈមានការបែកគ្នាជាលក្ខណៈ2សំសីតនរៈសាមានការលេចចុះជាកិច្ច3ខាយៈវយៈបច្ចុប្បដ្ឋានាមានការអស់ទៅវិនិច្ឆ័យទៅជាផល4បរិភជ្ជៈមានអ្នករូបបច្ចុប្បដ្ឋានាមានរូបកំពុងបែកធ្លាយជាហេតុ4កគឺជាតិជារានិងមរណៈនោះឯងក្នុងអភិធម្មដ្ឋសំដែងជាតិជារាមរណៈដោយបរមត្ថសច្ចៈការសំដែងដោយសមតិសច្ចៈក៏បានដល់សត្វដែរប្រសូតចក្រគួររបស់មេត្តាហៅថាជាតិឋានៈដែលសត្វនោះអស់ជីវិតហៅថាមរណៈមរណៈក្នុងរវាងជាតិនិងមរណៈហៅថាជរាជាតិជរានិងមរណៈទាំង3នេះបណ្ឌិតគប3ឃើញដោយសត្រូវ3នាក់ដេញតាមបៀតបៀនជានិច្ចចុះចាប់លោកចាស់សំមស្ការលោកចាស់វិញោមបានខ្ញុំតែស្ដាប់ទៅលោកសុផៃតណានឡូឡូញោមលឺញោមលឺណាចាលឺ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 ច្បាស់ហៅឡូមកយ៉ាងញញុំក្នុងក្រុមលឺថ្មដែរលឺតើគាត់ចាអឺ
រយៈនេះតែនិយាយទៅបរិញ្ញយកខ្លះអាតែខ្លះអាត្មាលើញាតញោមដាច់ពេលខ្លះញាតញោមលើអាត្មាដាច់ចឹងតែហើយឥឡូវនេះនិយាយពីតកតងទៅនឹងសន្តតិរូបនិយាយពីដំណើរនៃការកើតរបស់រូបហ្នឹងគឺវាមានតំណតគ្នាណាហ្នឹងហើយសង្ខវណ្ណបណ្ណងតតិសន្តតិគឺវាកើតព្រមហើយនឹងវាបន្តមករឿយរឿយហ្នឹងហើយបន្តអំពីឧបច្ចយៈរូបហ្នឹងហើយអញ្ចឹងការកើតឡើងបន្តគ្នាវាសម្ព័ន្ធបលៃថាសម្ព័ន្ធធាតតិសន្តតិវាពាក់ព័ន្ធគ្នាកាលណាបើមានឧបច្ចយៈហើយសន្តតិក៏មានបន្តគ្នាបន្តពីហ្នឹងទៅហ្នឹងហើយលោកពិបាកក្នុងការបញ្យល់លោកប្រៀបដូចរូបធម៌ហ្នឹងយើងពិបាកមើលដែរវាយើងអត់មានអី scan មើលប៉ិនបើយើងឆ្លប់មើលរូបភាពពីកំណកំណើតរបស់រូបតាមក្បួនប៉ែតហ្នឹងយើងក៏ឃើញច្បាស់ថារូបវាអត់នៅតដែលទេវាវត្តមកបន្តរហូតប៉ិនខន់ថាតាមក្បួនប៉ែតគេឲ្យឈ្មោះចេះតាមធัวព្រះអង្គឲ្យឈ្មោះអញ្ចេះតែប៉ុណ្្នឹងឯងគាត់បញ្ញត្តិរបស់ពាក្យខុសគ្នាតែធម្មជាតិពិតគឺសំដៅទៅលើការវិវត្តកោសិកាឬក៏ការបន្តនៃរូបហ្នឹងឯងហ្នឹងឯងអញ្ចឹងលោកប្រៀបដូចជាទឹកដងអញ្ចឹងការជីកដងណាជីកដងដែលជីកដងវាចិត្តតលេនៅពេលដែលជីកហើយទៅទឹកហ្នឹងក៏វាហូរមកចេញទឹកតាមការជីកដងហ្នឹងគ្រាដំបងហ្នឹងចេញមកអញ្ចឹងការហូរហូរដល់ពេញដងហ្នឹងប្រៀបដូចជាឧបច្ចយៈអញ្ចឹងហើយដល់កើតក្នុងគណៈបរិសន្ធិគណៈដែលជាប់តគ្នាមានអវយវៈហូរដល់មានអវយវៈហ្នឹងគ្រប់បរិបូរអាហ្នឹងប្រៀបដូចជាឧបច្ចយៈអញ្ចឹងអញ្ចឹងទឹកហ្នឹងមានន័យថាយើងអាចប្រើប្រាស់បានហើយទឹកហ្នឹងយើងយកមកប្រើប្រាស់បានហើយគឺចេញពេញគ្រប់បបោហើយនឹងដោយអវយវៈដែលពេញមកអញ្ចឹងដូច្នេះហើយការលិទឹកនឹងម្ដងនឹងពេញហើយក៏ហូរចេញមកទៅតាមផ្ទៃដីឲ្យផ្សេងផ្សេងទៀតទៅអញ្ចឹងវាមានលក្ខណៈបន្តគ្នាពីទឹកដែលចេញចំពោះការចេញម្ដងហ្នឹងអញ្ចឹងការបន្តនៃរូបហ្នឹងដោយទឹកម្ដងដែលវាបានហៀសាយទៅអញ្ចឹងប្រៀបដូចជាអវយវៈដែលនៅក្នុងរូបរាងកាយអញ្ចឹងនៅពេលដែលកាត់ឡើងមកហើយវាមិនមែនគ្រប់គ្រាន់ត្រឹមដោះដៃដោះជើងអីតិចទួចប៉ុណ្ណឹងដោះផ្នែកដោះអីវាមានការរិចធំធាត់បន្តមកទៀតបើគិតចំនួនក្នុងអបច្ចយៈត្រឹមតែ11សប្តាហ៍តែប៉ុណ្ណោះហ្នឹងហើយការបន្តមកទៀតហ្នឹងហើយជាឈ្មោះនៃសន្តតិរូបហ្នឹងហើយរូបយើងហ្នឹងបន្តគ្នាមករហូតហើយដូច្នេះឧបច្ចយៈរូបនឹងគឺជាឈ្មោះនៃឧបច្ចយៈរូបក្តីសន្តតិរូបក្តីនឹងទាំងពីរនឹងជាឈ្មោះយើងហៅថាដូចជាឃើញញោមមួយលាវបាក់មញូតញោមញោមមួយលាវបាក់អត់ទេញោមចឹងបើឃើញឈ្មោះញោមលោត
រូបសិទ្ធិវិជ្ជគ្រប់ច្រើនគឺគ្រប់ការសូមសំបានគណៈបងគ្រូគណៈមិញបងផលមកដាក់ចូលលើវិញអត់បានទៅគណៈសិទ្ធិទៅអឺហ្នឹងហើយជាស្រ័យញាតិញោមបន្ទប់ច្រើនពេកដាក់ឈ្មោះស្តីងគ្នាអញ្ចឹងទៅញាតិញោមបាក់មើលអត់អីទេអឺមិនកែសម្រួលឡើងវិញអញ្ចឹងរូបទាំងពីរហ្នឹងឲ្យឈ្មោះថាជាជាតិទេរូបណាជាតិទេរូបមានន័យថាតកតនឹងការកកកើតរបស់រូបហ្នឹងឯងរូបដែលមានការកើតឡើងតាំងពីដំបូងនឹងបន្តគ្នាបានគាត់ដល់មានបែងចែកកំណត់ទៅតាមឧបច្ចយៈរូបត្រឹមណាសន្តតិរូបនឹងពីណាណាអញ្ចឹងតែនឹងតកតងទៅនឹងឧបច្ចយៈរូបណាប៉ុន្តែពយល់យ៉ាងណាក៏យើងពិបាកក្នុងការឃើញរូបភាពដែរពីព្រោះនៅក្នុងបរមត្តធម៌វាមានលក្ខណៈជ្រៀងជ្រៅញាតិញោមយើងប្របងការថាណាដូច្នេះហើយវាតកតងនឹងរូបហ្នឹងវាមិនមែនជាកម្មជារូបហើយក៏មិនមែនកើតពីសមុដ្ឋានាមួយដែរជាងការវិវត្តរហូតតគ្នាមកនៅក្នុងសន្តតិហ្នឹងមកដល់ត្រឹមពីចំណុចសព្ទាទី11យើងអាចកំណត់យកប៉ុណ្ណឹងក៏បានដែរនឹងបើយើងចង់កំណត់អំពីឧបច្ចយៈរូបណាបាទនឹងដើម្បីឲ្យភាពផ្សេងគ្នានឹងត្រឹមណាក៏យើងកំណត់ត្រឹមសព្ទាទី11អញ្ចឹងយើងយកពីសព្ទាទី12តទៅក៏បាននឹងបន្តរបស់រូបហើយលក្ខណៈតិចតកយើងឃើញមាន4ហ្នឹងគឺទី1បវត្តិលក្ខណៈនឹងគឺចម្រើនរូបហ្នឹងវាចម្រើនវាជាលក្ខណៈឲ្យឃើញរបស់សន្តតិចំណែកកិច្ចគឺអនុពន្ធនៈរក្សាមានការបន្តដោយលំដាប់តមកជាកិច្ចជាតែបន្តមករហូតណាញាតិញោមវាអត់ឈប់ឈរទេឲ្យតែការណាឲ្យតែមានតកតងនឹងកម្មវាមិនតាន់អស់មានចិត្តអាស្រ័យមានឧបតុមានអាហារឧបត្ថម្ភហោហាយមករូបហ្នឹងក៏ចេះតែបន្តមកគ្នារហូតវាតកតងនឹងតងផ្សិតតងផ្ចិតហ្នឹងតែកូននំផ្ទៃហ្នឹងតិចទៀតយើងនឹងរៀនទៅដល់ខាងចុងពីប្រវត្តកមណីណាអញ្ចឹងនៅពេលដែលបន្តរបស់រូបហ្នឹងវាតកតងនឹងការមានអាហារជារូបអីរួមសំផងនៅតងផ្ចិតរបស់ម្ដាយហ្នឹងពេលដែលម្ដាយញ៉ាំអាហារញ៉ាំអីចូលទៅកូននឹងក៏បានរសជាតិអាហារនឹងដូច្នេះតកតងកម្មជារូបចិត្តជារូបអាហារជារូបទុច្ចរូបអីវារួមផ្សំធ្វើឲ្យវិវត្តនឹងការទៅច្រើនឡើងច្រើនឡើងអូហើយមួយទៀតគឺអនុបច្ឆេតៈបច្ចុប្បឋានាមានការមិនដាច់ពីគ្នាជាផលផលគឺអត់ដាច់ពីគ្នាទេ
គឺឧបជាយៈហើយសន្តតិនឹងតែម្ដងនឹងជាផលបន្តរបស់រូបហើយទី4បតដ្ឋាននឹងគឺអនុបន្តនៈបតដ្ឋានាមានរូបដែលនៅបន្តគ្នាហេតុចិត្តអញ្ចឹងបើសិនជារូបនឹងស្រាប់តែកើតឡើងស្លាប់ក៏រូបនឹងអត់អាចមានសន្តតិបន្តឧទាហរណ៍ថាគាត់នឹងកើតភ្លាមអ្នកខ្លះដឹងតែកូនកើតក្នុងផ្ទៃហីគាត់ចាក់ថ្នាំសម្លាប់អីចឹងតែមិនចង់ឲ្យកូននឹងកើតបានដឹងភ្លាមបាត់សង្ស័យទៅបណ្ឌិតអីចឹងទៅមិនទាន់មានវិវត្តច្រើនបើគាត់សង្ស័យដល់អញប្រហែលជាមានគួរមានអីចឹងទៅក៏ជួបគ្រូពេទ្យទៅផ្ដាច់ជីវិតអីចឹងទៅហ្នឹងក៏អស់ជីវិតទៅសន្តតិរូបក៏លែងមានដែរវាអស់អស់អីបន្តអញ្ចឹងវាតាល់តែមានរូបហ្នឹងវានៅមានជីវិតបន្តទៅទៀតបានសន្តតិនឹងចាប់ផ្ដើមបន្តនៅរូបនឹងឲ្យមានការវិវត្តទៅតិចម្ដងតិចម្ដងនឹងតកតងនឹងសន្តតិបតថាណាហ្នឹងហើយនឹងមានរូបដែលបន្តចំណែកនឹងយើងចប់ហើយសន្តតិនឹងប៉ុណ្ណឹងឯងគាត់យល់ពីបន្តរបស់រូបប៉ុណ្ណឹងវាមានកម្មអីមកចាត់ចែងវាគ្រាន់ជាលក្ខណៈរបស់នភ័ណ្ឌរូបដែលមានកម្មក៏ដោយមានចិត្តមានតោអីក៏ដោយគឺស្ថិតនៅក្នុងលក្ខណៈរូបនឹងទាំងអស់ហ្នឹងហើយតន្តតិហ្នឹងក៏អត់មានកម្មអ្នកផលិតមកដែរវាគ្រាន់តែជាអាការៈជាលក្ខណៈបង្ហាញអំពីរូបដែលកើតពីកម្មចិត្តឧតោអាហារហ្នឹងឯងតែវាជាអ្នកកតោចិសមដ្ឋានិករូបអត់កើតពីសមដ្ឋានាមួយទេយើងចូលពីចរតារូបចរតាអីនៅក្នុងភៅហ្នឹងគេនិយាយពីក្នុងបដិសន្ធិកាដំបងថាគេក្នុងបដិសន្ធិកាក្នុងរូបដំបងនៃកាត់សព្ទាទី1ជាអីហៅថាកលលៈរូបកលលៈរូបដូចជាដំណក់ប្រេងងោហើយសព្ទាទី2កាត់ជាអង្គុតៈរូបគឺរូបដែលមានលក្ខណៈពុះដូចជាពកដូចទឹកលេងសាច់សព្ទាទី3កាត់ជាបិសិមានលក្ខណៈដោយទំរីរាវពកហមសព្ទាទី4កាជាខណៈមានលក្ខណៈដុំជាសន្តានដូចសមន់ចឹងហើយសព្ទាទី5ទៅកាជាបញ្ចសាខាមានបាន1ដៃ2ជើង2ហើយសព្ទាទីរវាងសព្ទាតពីនោះទៅទី11ទី12រហូតដល់សព្ទាទី42ទៅមានកញ្ចក់រួមសពរវាងគ្រប់គ្រាន់ណាលោកចាស់ហើយអីទៅថាគណៈបើសិតឡើងក្នុងដូចថាក្នុងបដិសន្ធិរបស់សត្វដែលមានជីវជាតិថោជាជ្រួតជ្រាបទៅក្នុងរាងកាយសត្វនោះលោកចាស់អីហ្នឹងក្រែងសព្ទាទី2ទី3ទៅផ្សាយទៅបានឯលោកចាស់ឯសព្ទាទីបុកទី1គាត់មានកុផ្សាយបានលោកចាស់ណាផ្សាយមិនខ្ញុំអត់យល់ផ្សាយមិនផ្សាយគឺជីវជាតិអាអោជាជ្រួតជ្រាបទៅក្នុងរាងកាយនៅក្នុងសារពាង្គកាយរបស់ទារកអស់លោកចាស់តែនៅក្នុងពណ៌អស់លោកចាស់អូណាមានប៉ុណ្ណឹងលោកចាស់ខ្ញុំនិយាយថាផ្សាយទៅសព្ទាទីម៉ានទី2ហ៎កណាទី2ទី3ទៅលោកចាស់ហ្នឹងហើយហ្នឹងហើយអឺត្រូវហើយខ្ញុំមានអីខ្ញុំមានឆ្ងល់ថាម៉េចវាត្រូវហើយអឺតកតងទៅនឹងសត្វដែលកើតនៅក្នុងគោហ្នឹងគឺអាហារជារូប
នឹងគឺវាកើតឡើងការដែលម្ដាយបរិភោគចូលទៅជាតិអាហារហ្នឹងក៏ផ្សាយទៅចំរាងកាយទីរក់ហ្នឹងអាហារដំបូងគឺផ្សាយមិនបានទេត្រូវគឺតកតងនឹងសប្ដាទី2ឬក៏អាចសប្ដាទី3ក្នុងចន្លោះហ្នឹងអាចទី2ជាងការអាចទី3ទៅបានអាហារហ្នឹងវាជ្រត់ជ្រាបចូលទៅហើយមិនដឹងមូលហេតុអីដោយសារវាតកតងរូបហ្នឹងវាតូចវាល្អិតពេកហ្នឹងហើយអញ្ចឹងអត់ចាំបាច់តន់ត្រូវការចិញ្ចឹមសប្ដាទី2ទី3ទៅនឹងអាចអាហារជារូបនឹងវាផ្សាយទៅដើម្បីជួយចិញ្ចឹមរូបរាងកាយហ្នឹងយើងនឹងទៅចែកគ្នានៅក្នុងមេរៀនខាងមុខទៅទៀតណាញោមបាទចែកគ្នាពីលោកចាស់គ្រូអីក្នុងខណៈបដិសន្ធិកាលកំពុងអីកើតបានប៉ុន្មានកាលលោកចាស់ក្នុងខណៈបដិសន្ធិកំពុងបំផុតលោកចាស់ចាំមេរៀនកាឡាបចាំញោមនិយាយព្រោះឥឡូវហ្នឹងអត់ទាន់រៀនពីកាឡាបរូបទេកាឡាបថាធុបចាស់មកកាលីហ្នឹងហើយអញ្ចឹងចាំតែចែកពីកាឡាបទៅនិយាយទៅក៏យើងអត់ទាន់រៀនដដែលហើយចាំរៀនហើយចាំនិយាយនិយាយមុនណាអស់អីនិយាយដល់មេរៀនអស់អីនិយាយឥឡូវយើងចូលចរតារូបវិញណាចរតារូបហ្នឹងយើងធ្លាប់ស្គាល់ហើយពាក្យជារាប៉ុន្តែដែលយើងនិយាយជារារាល់ថ្ងៃមនុស្សយើងនិយាយគឺសំដៅទៅលើមនុស្សសក់ស្កូវថ្មិញបាក់ស្បែកជ្រួញតែនៅក្នុងចរតារូបមិនមែនតាល់តែអញ្ចឹងទេហ្នឹងហើយគឺរូបចាស់ជារាហ្នឹងគឺជារូបបែបម៉េចអ្វីទៅដែលហៅថាជារាអ្វីទៅដែលហៅថាចរតារូបអញ្ចឹងជារាឬចរតាហ្នឹងវាដូចតែគ្នាទេហ្នឹងកាន់តែចុះបច្ច័យខុសគ្នាមកអញ្ចឹងជារាហ្នឹងបល័យថាយថាសកੰងខណៈមត្តតថាយីណੰរូបាណੰនិរោធាភិមុខភាវៈវសេណជីរណੰជារាឬក៏សាយេវៈជរតាការចាស់នៃរូបទាំងឡាយដែលមានប្រកដីតាំងនៅមួយខណៈមួយខណៈរបស់ខ្លួនដោយអំណាចនៃភាពជាធัวបែរមុខទៅរកសក្តិរលត់អញ្ចឹងចរតារូបនេះគឺជារូបដែលមានការរលត់ទៅហ្នឹងហើយអូហែទៅគឺវាមានសភាពរលត់ទៅជាលំដាប់ឥឡូវនិយាយតាមសភៅអញ្ចឹងទៅគឺតតងនឹងរូបហ្នឹងពាក្យថាជារារូបគឺសំដៅទៅលើការរលត់ទៅជាលំដាប់ហ្នឹងវាអត់ឋិតថេរអត់នៅទេនិយាយទៅជារាយើងហ្នឹងកើតរាល់ថ្ងៃញោមកើតគ្រប់គណៈហ្នឹងហើយគឺជារារូបហ្នឹងឲ្យតែរូបណាដែលវាមានការកើតហើយរលត់កើតហើយរលត់ហ្នឹងគឺជារាហ្នឹងចូលមករូបមានការកើតហើយមានការរលត់គឺជារានឹងកើតបើរូបនឹងវានៅតដែលអត់ឈ្មោះថាជារាមែនទេគឺវាតាំងនៅមួយគណៈហើយរលត់ទៅហើយគណៈរបស់រូបយើងនឹងនិយាយបង្ហាញរូបខាងក្រោមទីទៀតអាត្មានឹងបង្ហាញពីអីទៅដែល51អនុគណៈតូចអីយ៉ាងម៉េចយ៉ាងម៉េចអាត្មានឹងបង្ហាញរូបខាងក្រោមព្រោះញោមមានមូលដ្ឋានគ្រឹះពីបរិឆេទទី1ខ្លះហើយយើងស្រួលនិយាយគ្នាទេ
លក្ខណៈនៃចតុកៈរបស់ចរតារូបទី1រូបៈបរិបាកៈលក្ខណៈទុំចូលអញ្ចឹងចរតារូបហ្នឹងគឺវាលក្ខណៈគឺរូបហ្នឹងវាទុំចូលហ្នឹងហើយទុំចូលហ្នឹងមានន័យថាម៉េចអឺធម្មតារបស់ដែលបើប្រៀបជាមួយនឹងផ្លែឈើដែលអាចរុះមកបានលុត្រាតែផ្លែឈើនឹងវាទុំចូលឬក៏វាមានកត្តាផ្សេងផ្សេងដែលអាចធ្វើឲ្យធ្លាក់ដែរប៉ុន្តែដែលជាធម្មជាតិគឺវាទុំចូលគឺវាធ្លាក់មកហ្នឹងហើយវាប្រែប្រួលឲ្យឃើញប្រកបយ៉ាងណាមិញរូបរបស់យើងក៏ដូចគ្នាដែរញាតិញោមរូបរបស់យើងកាលណាបើមានហេតុគ្រប់គ្រាន់ហ្នឹងមានន័យថាវាទុំគ្រប់គ្រាន់វាមានបច្ច័យរបស់វាគ្រប់គ្រាន់វារលត់ទៅវាប្រែប្រួលទៅហើយអញ្ចឹងគេថាវិទុំចូលហ្នឹងគឺលក្ខបែបគណៈបែបហ្នឹងគឺវាមានហេតុនិងបច្ច័យគ្រប់គ្រាន់តែធ្វើឲ្យរូបហ្នឹងប្រែប្រួលហ្នឹងគេហៅថាទុំចូលហ្នឹងគឺអញ្ចឹងវាមានបច្ច័យដើម្បីឲ្យរូបហ្នឹងរលត់ទៅប្រែប្រួលទៅកើតថ្មីជាទៅរូបរាល់ថ្ងៃរបស់យើងហ្នឹងវាថ្មីរហូតញាតិញោមអត់ចាស់ទេរូបហ្នឹងកើតថ្មីប៉ិនន័យថាយើងថាចាស់ហ្នឹងចាស់អីដោយសារតែអាមុនហ្នឹងវារលត់ទៅដល់ភាពមុនដែលរលត់ទៅតាំងនៅមិនបានហ្នឹងគេហៅថាជារានឹងតែម្ដងវាត្រុតត្រោមដោយសារអាមុនហ្នឹងវារលត់ទៅអញ្ចឹងអារូបថ្មីអាវ័យដែលថ្មីកើតបន្តហ្នឹងវាចាប់ផ្ដើមញូរហូតណាវាថ្មីរហូតអាថ្មីហ្នឹងមិនមែនថ្មីមិនថ្មីហ្នឹងអឺលក្ខណៈដដែលណាអត់ទេញាតិញោមរូបហ្នឹងវាត្រោមអញ្ចឹងបើថ្មីមែនឧទាហរណ៍ថាទូរស័ព្ទថ្មីយើងទិញទូរស័ព្ទថ្មីមកវាខូចហើយយើងដូរយកថ្មីអញ្ចឹងបានរបស់ថ្មីហ្នឹងវាញូវាថ្មីសម្រាប់យើងប៉ុន្តែរូបធម៌ក៏គ្នាថ្មីហ្នឹងមិនមែនដូចទូរស័ព្ទថ្មីយើងដូរអាចាស់ទិញអាថ្មីវាបានអាថ្មីទេរូបថ្មីដែលយើងកើតថ្មីគឺវាចាស់ត្រង់ដែលថាវាអត់នៅដដែលអញ្ចឹងវាត្រោមទៅបន្តិចម្ដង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 ហ្នឹងអញ្ចឹងនឹងតកតងទៅនឹងរូបធម៌ហ្នឹងហើយមិនដឹងថាទៅកែប្រែយ៉ាងម៉េចទេកែប្រែមិនក៏នៅតែពីការរលត់អញ្ចឹងលុះត្រាតែវាមិនកើតរលត់ទើបយើងកែឲ្យវាទៅជាយ៉ាងម៉េចបានទៅជាក្មេងឲ្យបានយើងកែបានណាដូចអីអ្នកចម្រៀងអីហ្នឹង Marker Jackson អី Marker Jackson ណាថ្មអានឈ្មោះត្រូវណាគាត់ណាដុកទ័រប្រចាំខ្លួនគាត់ជាប្រចាំជាង10នាក់ហ្នឹងហើយដុកទ័រសត្វពេទ្យជំនាញប្រចាំថែរក្សាស្បែកមើលសុខភាពរបស់គាត់ហើយប្រឹងធ្វើម៉េចឲ្យដុកទ័រហ្នឹងកែគាត់ឲ្យទៅជាក្មេងជាងវ័យណាមានដុកទ័រជាង10នាក់ជាប្រចាំក្នុងខ្លួនគាត់រហូតមើលព្រឹកមើលល្ងាចថ្ងៃដល់យប់ហ្នឹងថែរក្សាស្បែកសម្ផស្សសុខភាពរបស់គាត់ហ្នឹងគឺថាមកចាត់ណាអន្តីបំផុតមានបានរស់នៅដូចគេដូចឯងដល់អាយុ6 7 8អីមានណាអត់ផងជួលសត្វអ្នកជំនាញមកជាប្រចាំចំណាយលុយមួយខែមួយខែរាប់ម៉ឺនដុល្លារប៉ុន្តែទីបំផុតទៅទៅមុនអាយុទៅទៀតវាកែប្រែខុសពីធម្មជាតិណាអញ្ចឹង
កែប្រែមិនខ្ចរូបហ្នឹងក៏ទៅវិវត្តទៅអញ្ចឹងអត់មានឲ្យរូបហ្នឹងឲ្យទីថយក្រោយមកវិញវាអត់មានអីត្រូវកែឲ្យវាថយក្រោយមកវិញវាអត់ទេកើតរលត់រាល់ថ្ងៃយើងកែមុខតែអ្វីអ្វីផ្សេងផ្សេងទៀតវាប្រែប្រួលទៅរហូតហ្នឹងវាមានអីវាមានហេតុគ្រប់គ្រាន់វាត្រូវកើតរលត់កើតរលត់កើតរលត់រហូតហ្នឹងជាមួយនឹងចិត្តបាទហើយមួយទៀតបាលីថាលក្ខណៈទី2គឺឧបនយនៈរក្សាមានការបង្អោនទៅចិត្តសក្តិស្លាប់មួយថ្ងៃមួយថ្ងៃមួយថ្ងៃគឺសឹកទៅកាន់គៀកបន្តិចម្ដងបន្តិចម្ដងទៅរកសក្តិស្លាប់គ្រប់គ្នាញាតិញោមហ្នឹងឯងទាំងអាត្មាក្តីទាំងញាតិញោមក្តីចរតារូបហ្នឹងវាទាញទៅរហូតហ្នឹងទោះបីមិនចង់ឲ្យវាទៅក៏វាទៅដែរជប់នឹងថ្ងៃបើកពេលណាជីវិតរបស់យើងអស់មួយថ្ងៃអស់មួយខែអស់មួយឆ្នាំហ្នឹងហើយឥឡូវហ្នឹងអាយុ30ឆ្នាំគឺមានន័យថា30ឆ្នាំនឹងអស់ហើយយើងបោកថាអូច្រើនណាស់អាយុអញច្រើនតែតាមពិត30ឆ្នាំអស់ហើយអាយុ38តែ38ហ្នឹងមានទៀតទេតែ38អត់មានទៀតទេ38អស់ហើយរូប38ឆ្នាំហ្នឹងអា38អស់ហើយអ្វីទៅមុខសល់ប្រហែលទេអត់ដឹងទេបើយើងគិតតាមអាយុខែថាឥឡូវហ្នឹងអាយុខែ74យើងជឿសង្ឃឹមថាអស់74ទៀតអញនឹងគ្រប់ដល់អាយុខែប៉ុន្តែមិនដឹងទៅអនាគតប៉ុន្តែអ្វីដែលយើងអាចដឹងថាឥឡូវហ្នឹង38ឆ្នាំអស់អាយុ40មានន័យថា40ឆ្នាំអស់ហើយអស់40ឆ្នាំអញ្ចឹងអា40ឆ្នាំហ្នឹងអត់មានទៀតទេរូប40ឆ្នាំមុនហ្នឹងហើយអាហ្នឹងគឺវិគៈញោមកាត់តាមគៀកគៀកទៅរហូតដល់ព្រះអង្គសំដែងប្រៀបធៀបអំពីគោដែលគេនាំទៅសម្លាប់ពេលណាដែលគោនឹងកាន់តែឈានដើរទៅកាន់តែគោនឹងកាន់តែដើរសេចក្តីស្លាប់កាន់តែគៀកគេដាក់គោទៅសម្លាប់ណាបើគោនឹងអត់ព្រមទៅមានន័យថាអាចបង្អង់ពេលបានតែបើគោនឹងអត់ក្រាញទេគោនឹងចេះតែដើរមានន័យថាដល់កន្លែងពេជ្ឈឃាតដែលសម្លាប់ហ្នឹងកាន់តែគៀកយ៉ាងណាមិញព្រះអង្គប្រៀបមួយរូបរាងកាយរបស់យើងដូចគ្នាចឹងប្រៀបជាមួយគោដែលគេអូសទៅសម្លាប់កាលណាបើយើងកាន់តែដើរគោកាន់តែដើរសេចក្តីស្លាប់កាន់តែជិតមកដល់បើគោនឹងបណ្ដាអាចពន្យាពេលវេលារូបរាងកាយមនុស្សយើងដូចគ្នាយើងអត់អាចបង្អង់ពេលបានទេអត់អាចបង្អង់ណាយើងថាថ្ងៃហ្នឹងអត់ចង់ឲ្យចាស់អត់ចង់ឲ្យវាទៅមុខតែអត់ទេអត់ទេអត់មានអីត្រូវបង្អង់បានទេគឺវាទៅរហូតញាតិញោមពេលវេលាម៉ោងតនិចនាទីងារលការនីលការនេះកាន់តែដើរជីវិតរបស់យើងក៏កាន់តែវិវត្តទៅគ្រប់ពេលគ្រប់គណៈចិត្តរូបនឹងការរលត់គ្រប់គណៈចិត្តវិវត្តគ្រប់គណៈចិត្ត17គណៈចិត្តហ្នឹងអញ្ចឹងវាការទៅរហូតវិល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 មួយថ្ងៃទៅមួយថ្ងៃគៀកដោយគោដែលគេដឹកទៅកាន់បច្ចិឃាតអញ្ចឹងអញ្ចឹងបើយើងប្រៀបជាមួយជីវិតរបស់យើងមួយថ្ងៃដែលយើងទៅមុខគឺមានន័យថាយើងជិតដល់កន្លែងបច្ចិឃាតមកកាត់កយើងហើយតិចទៀតដាច់ពេលណាក៏មិនដឹងបាទផ្នែកឡើងត្រូវដឹងថាទៅហើយមួយថ្ងៃទៀតចាណាទៅលើសេចក្តីស្លាប់ណាបើហើយទី3សភាវៈអត់ទៅសភាវៈ
អ្នកបកៈមេបិអ្នកភាវាបកៈមនៈអត់ទោបកៈមណាច់ចុបប្រឋានអាបតបិចុបប្រឋានាហ្នឹងអ្នកវាអ្នកវៈភាវាបកៈមណាច់ចុបប្រតអាច្រឡំអាត្មាយុបតឋានាបិចុបប្រឋានាអំពត្តនិសេបល័យខុសខ្ញុំបល័យនឹងដូចជាខុសអ្នកភាវាបកៈមណាច់ចុបប្រឋានាម៉ែសំមើតិចបល័យនឹងដូចជាខុសមិនអានទៅដូចជាអត់ស្រួលមាត់ទេតិចចុះបច្ចុប្បឋាននេះទៅជាបាត់បគេមួយបាត់ហើយបាត់អសបមួយបាត់ហើយខ្ញុំសភើឃើញអញ្ចឹងដែរសភើផ្សេងខុសបហើយបាត់អសបមួយມັນអានទៅដូចជាអត់នេះបច្ចុប្បឋានណាអាអ្នកវាអនវៈភាវាបកៈមណាច់បច្ចុប្បកៈមណៈកៈមណបច្ចុប្បឋានាជាបានត្រូវតាមអាត្មាយល់គិតថាបាត់អសរបមួយតែមិនតនានថាទេតែដូចជាឆ្កងពេកហ្នឹងហ្នឹងបច្ចុប្បឋានពាក្យបច្ចុប្បឋានប្រែថាផលនេះបាត់អសរបមួយហ្នឹងហើយអញ្ចឹងបបតែខាងមុខហ្នឹងអាត្មានិយាយពីបទៅមុខចបច្ចុប្បឋានណាមានតែទៅចុប្បឋានអត់អត់បច្ចុប្បទៅជាចុប្បឋានគណាក៏អត់មានអសបដែរលោកចាស់នឹងស្មែគាត់សង្ស័យសង្ស័យតែបាត់អសនឹងមួយឬក៏មានបល័យគេលុបមកចំឡឹងឥឡូវនឹងគិតថាដូចជាខ្វះនេះសម្រាប់ស្មែគិតទេអត់តានហ៊ានកែអបណ្ដៃសភៅផ្សេងលោកដាក់បល័យផ្សេងណាបល័យម្យ៉ាងទៀតនោះលោកដាក់អាចជំនួសនឹងពាក្យហ្នឹងលោកដាក់ពាក្យបល័យថាខយៈវយៈបច្ចុប្បឋានังត្រូវមានបបិមុខចណាបច្ចុប្បឋានពាក្យថាបច្ចុប្បឋានហ្នឹងប្រែថាផលបច្ចុប្បឋានខយៈវយៈបច្ចុប្បឋានាមានការសូនទៅអស់ទៅនឹងក្នុងសភៅផ្សេងដែលលោកប្រែរបៀបផ្សេងទៀតប៉ុន្តែក្នុងន័យដូចគ្នាទេក្នុងន័យណាដែលយើងមើលតាមពាក្យបល័យដែលយើងសេអើខ្មែរយើងសម្រាយយើងប្រែនឹងហ្នឹងថាមានការប្រះចាក់ភពជារបស់ថ្មីមានការប្រះចាក់ភពជារបស់ថ្មីសំបីភាវៈរបស់ខ្លួននៅមិនប្រកបទៅក៏ដោយជាផលដោយសភាពជារបស់ចាស់នៃសម្បកស្រូវជាផលអឺ
ពាក្យប្រែហ្នឹងដូចរៀងវែងឆ្ងាយបាក់យល់បន្តិចបាទអខិយវយៈស្រួលស្ដាប់ជាងអាត្មាសរសេរតាមហ្នឹងមានធ្វើផ្សេងព្រោះជាងនឹងពាក្យនេះដូចរៀងពិបាកយល់បន្តិចអញ្ចឹងមានការប្រះចាកសភាពជារបស់ថ្មីហ្នឹងហើយអញ្ចឹងមានន័យថាវាការរលត់វាអត់មានថ្មីទៀតណាវាប្រះចាកអារបស់ថ្មីអញ្ចឹងវាការរលត់ការរលត់តាមពិតអាថ្មីហ្នឹងវាបន្តមកទៀតប៉ុន្តែវាអស់អាភាពថ្មីវាសល់តែភាពចាស់តែភាពចាស់ហ្នឹងវារលត់ទៅរហូតរលត់ទៅហ្នឹងវាបង្កើតរូបថ្មីដែលថាប្រះចាកភាពជាថ្មីហ្នឹងគឺមានន័យថាវាអត់នៅដដែលអញ្ចឹងយើងហៅថាចាស់ហ្នឹងគឺដែលយើងហៅថាមនុស្សចាស់ហ្នឹងដោយសារតែអីដោយសារតែវារលត់ហ្នឹងតែតាមពិតបើយើងវិភាគពាក្យហ្នឹងយើងអាចាស់ហ្នឹងវាងាប់អស់ហើយអ្វីដែលកំពុងកើតវាថ្មីក៏ប៉ុន្តែនៅក្នុងអត្តន័យគឺថារបស់ថ្មីហ្នឹងវាអត់នៅដដែលអាថ្មីដែលកើតហ្នឹងវាត្រូវរលត់ទៅទៀតហ៎រត់តទៀតយើងហៅថាចាស់ដោយសារតែវាអត់នៅដដែលហ្នឹងហើយគឺសភាវៈរបស់ខ្លួនហ្នឹងมันប្រកបក៏ដោយដោយសភាពរបស់ចាស់នៃសម្បកស្រូវហ្នឹងហើយសំបីភាវៈរបស់ខ្លួននៅมันប្រកបក៏ដោយហ្នឹងហើយវាអត់នៅដដែលណាវាអត់ប្រកបនៅដដែលដូចជាសម្បកស្រូវដូចជាសភាពចាស់នៃសម្បកស្រូវនឹងសម្បកស្រូវហ្នឹងញាតិញោមស្រូវຕົកកាន់តែយូរកាន់តែទុំហ្នឹងហើយយើងអត់ទៅច្រូតຕົកយូរទៅទុំទៅចាស់ទៅចាស់ទៅដូចរូបរាងកាយរបស់យើងនឹងចឹងនឹងជាផលឬក៏យើងអាចនិយាយម្ដងម្យ៉ាងទៀតថាមានការអស់ទៅសូន្យទៅជាផលចឹងក៏បានវាអត់នៅដដែលនឹងនិយាយស្រួលស្ដាប់ទៅអាចម្យ៉ាងទៀតសភាពម្យ៉ាងទៀតលោកសេថាកយៈវិយៈបញ្ចប់ឋានៈមានការអស់ទៅសូន្យទៅជាផលយាយស្រួលស្ដាប់យ៉ាងនេះបងនេះបកទៅរៀងវែងមើលទៅរៀងបាក់យល់បន្តិចមួយទៀតបរិបច្ចៈមានរូបបតតឋានាមានរូបដែលកំពុងចាស់ទ្រុតទ្រោមជាហេតុចិត្តហ្នឹងហើយវាទ្រុតទ្រោមទ្រុតទ្រោមទៅតិចដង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 យើងឲ្យឈ្មោះថាស្លាប់ទៅមិនចឹងឥឡូវកលាយរូបនេះខ្ញុំតនិយាយអាត្មានិយាយពីចរិយាមិញអញ្ចឹងចរិយាបើយើងនិយាយទៅចរិយាមាន2យ៉ាងនិយាយកលាយនេះសិនហើយចាំនិយាយអនុគណៈចរិយាមានអវិជ្ជាចរិយាចរិយាដែលមិនប្រកបឬក៏បដិឆានចរិយាចរិយាដែលបាត់បង់អត្តន័យ2ហ្នឹងស្មើគ្នាយើងចង់ប្រែបដិឆានចរិយាក៏បានអវិជ្ជាចរិយាក៏បានឬក៏សវិជ្ជាចរិយាចរិយាដែលមានប្រកបឬក៏អបដិឆានចរិយាចរិយាដែលមិនបាត់បង់ក្នុងនេះដូចញោមអានអញ្ចឹងថាធម្មតាចរិយាគឺដែលថាចរិយាអវិជ្ជាចរិយាចរិយាដែលមិនប្រកបហ្នឹងគឺដែលមានសភាពដឹងបានដោយលម្បាมันប្រកាសក្នុងរវាងអនុបាទិនសង្ខារណា
ហ្នឹងហើយវាមើលទៅវាមិនប្រកបអញ្ចឹងនៅក្នុងអវិជ្ជាចរិយានេះគឺតកតងអនុបាទិនសង្ខារគឺសំដៅទៅលើសង្ខារដែលតកតងនឹងរូបដែលវាអត់មានចិត្តវិញ្ញាណអាស្រ័យណាណាដូចជាកែវមណីមាសបច្ច័នព្រះតិតហ្នឹងចរិយាទាំងហ្នឹងអត់ប្រកបទេញាតិញោមផែនដីមាសប្រាក់អីចឹងទៅពេលខ្លះវាមើលទៅមិនដឹងថាចាស់ហ្មងបើយើងទុកក្នុងទូរហូតណាបើយើងយកមកប្រឡាក់ប្រឡូកអីយើងថាអូចាស់ពិសាយើងប្រឡាក់ដីប្រឡាក់អីយើងទៅក្អែលកាន់អីចឹងយើងដាក់ទៅក្នុងទូមិនដឹងថាមើលចាស់ហ្មងនៅដែរដាក់លក់10ឆ្នាំនៅ10ឆ្នាំហ្នឹងមិនតាមពិតទៅវាប្រែប្រួលរហូតវាមិននៅដដែលទេហ្នឹងហើយអាហ្នឹងវាតកតងទៅនឹងហៅថាចរិយាដែលវាអត់ប្រកបហ្នឹងហើយมันប្រកបហើយសំបីនៅក្នុងចរិយាដែលចំពោះសត្វដែលមានជីវិតហ្នឹងតកតងនៅក្នុងហៅថាមន្តៈទេសកៈភាពទុនខ្ចីណាចរិយានៅក្នុងវត្ថុដែលมันមានជីវិតហ្នឹងក៏មានប្រឡងដើមឈើអីផ្សេងផ្សេងហ្នឹងចរិយាហ្នឹងក៏ពេលខ្លះក៏រៀងលំបាកមើលដែរមិនដឹងពិចាស់យ៉ាងម៉េចទេមនុស្សយើងក៏ចឹងដែរមានពេលខ្លះក៏បិទបាំងធ្វើឲ្យយើងពិបាកឃើញយើងថាមាសប្រាក់ប៉ុន្តែមនុស្សយើងពេលខ្លះដូចអ្នកខ្លះអត់សូវចាស់អត់សូវចាស់មែនណាញាតិញោមហ្នឹងហើយគាត់នៅកន្លែងសណុកនៅកន្លែងអីហ្នឹងអាត្មាមើលច្រឡំហ្នឹងណាណាឃើញញាតិញោមខ្លះអាត្មាឃើញរៀងក្មេងខ្លះហៅបងអីចឹងប៉ុន្តែដល់សួរគាត់អាយុមហាញោមអាត្មាក៏មានដែរអ្នកខ្លះអាយុ5អាយុ49អីបណ្ដាលញោមអាត្មាអញ្ចឹងមើលទៅហៅគាត់បងដល់សួរទៅ48 49 5ស្មានឹងធ្វើញោមអាត្មាកើតហ្នឹងហើយអញ្ចឹងគាត់ថែរក្សាសុខភាពរបស់គាត់ល្អផ្លូវចិត្តរបស់គាត់ល្អអីចឹងទៅមើលទៅដូចក្មេងអញ្ចឹងហ្នឹងចឹងអញ្ចឹងវាពេលខ្លះមនុស្សយើងក៏ពិបាកដែរអញ្ចឹងហើយបានលោកលើកថាតកតងនឹងមន្តទេសកៈហ្នឹងគឺ10ឆ្នាំនៃភាពទុនខ្ចីជាដើមនៅក្នុងការវិវត្តរបស់រូបមនុស្សយើងវាមាន10ដំណាក់កាលហ្នឹងហើយវិជាសាស្ត្រក៏គេលើកពីការវិវត្តទៅមានប្រណាមប្រណាដែរតាមពុទ្ធក៏ព្រះអង្គលើកអំពីតកតងនឹងវ័យចែកជា10ដែរវ័យធម្មតាយើងចែកខ្លីវាមានបឋមវ័យមជ្ឈមវ័យនិងបច្ឆមវ័យតែបើយើងចែកលម្អិតទៅវាមាន10វាមានមន្តទេសកៈវ័យក៏វ័យហ្នឹងវាតកតងនឹងវ័យភាពទុនខ្ចីនៃវ័យហ្នឹងគឺអាយុ10ឆ្នាំហ្នឹងហើយតាំងពីកើតរហូតទៅទល់គ្នានឹងអាយុ10ឆ្នាំគេហៅថាមន្តទេសកៈវ័យហ្នឹងគឺចាប់ផ្ដើមគាត់អាចពិវត្តតាំងពីការរៀនអង្គុយការរៀនឈរការរៀនដើរការរៀននិយាយការលេងដីស្អីសពគ្រប់ហ្នឹងគឺតទៅក្នុងវិស័យនៃទីរក់ហ្នឹងវិស័យនៃទីរក់វិជាសាស្ត្រក៏គេមើលដែរពីការវិវត្តតាំងពីកោសិកានៃរូបរាងរហូតដល់ខួរក្បាលគេចាត់ទុកថាមនុស្សប្រមាណអាចឲ្យរៀន primary school ហ្នឹងតើក្មេងអាយុប៉ុណ្ណាគេវាស់ទៅលើសមត្ថភាពគេនិយាយពីខួរក្បាលណាសមត្ថភាពនៃការគិតរបស់ក្មេងប៉ុណ្ណាគួររៀនថ្នាក់ណា
នឹងគេយកតាមវិវត្តរបស់រូបធម៌អានឹងទទួលគ្នាប៉ុណ្ណឹងអញ្ចឹងវិវត្តលក្ខណៈ10ឆ្នាំហ្នឹងហៅថាមន្តតេសកវេយទាំងពេលខ្លះយើងមើលទៅឃើញពេលខ្លះពិបាកមើលដែរហើយជាពិសេសក្មេងៗនៅអាស៊ីនៅខ្មែរយើងឯហ្នឹងពិបាកមើលតែក្មេងអាកាំង10ឆ្នាំអីធំធំហើយ12 13ឆ្នាំនេះពេញកំឡោះបាត់ហើយអាត្មាហ្នឹងអាយុ17ឆ្នាំហ្នឹងនៅកូនក្មេងហ្នឹងមកបួសអាយុ17ឆ្នាំហើយហ្នឹងតែដើរលេងមួយអ្នកធំធំគេហៅថាកូនក្មេងហ្នឹងតាមពិតវ័យ10 17ឆ្នាំហ្នឹងវាធំហើយញ៉ាំល្មមចាប់ជាឡាយបានហើយប៉ុន្តែនៅតែគេហៅក្មេងហ្នឹងវាអត់សូវធំហ្នឹងមួយទៀតខេនឌីទេសកៈវ័យយំតុងគឺរាប់ពីវ័យយំតុងហ្នឹងគឺគេរាប់ពី10ឆ្នាំទៅដល់20ឆ្នាំហ្នឹងហៅថាវ័យយំតុងដល់ទី3ហៅថាវណ្ណៈទេសកៈគឺយើងរាប់វណ្ណៈទេសកៈហ្នឹងវ័យចាប់ផ្ដើមវាថាក្នុងធម៌វ័យយំតុងគេចាត់ទុកពី10ទៅដល់20តាមអ្នកប្រាជ្ញខ្លះគេចាត់ទុកពីអាយុ12ទៅទល់នឹង17តាមការស្រាវជ្រាវរបស់អ្នកវិទ្យាសាស្ត្រផ្សេងៗគ្នាតាមគេនិយាយអាត្មាមិនដឹងឆ្នាំនេះគេស្រាវជ្រាវថាប៉ុណ្ណេះឆ្នាំក្រោយគេថាប៉ុណ្ណោះអាត្មាមិនដឹងទេណាត្រៃទៅលើសម័យបច្ចុប្បន្នវាប្រែប្រួលដូច្នេះហើយវាប្រហែលថាតែនេះនិយាយតាមពាក្យធម៌ចឹងមួយទៀតបណ្ណៈទេសកៈវ័យវ័យយំតុងនឹងបល័យតែខាត់ខេនឌីដល់វ័យណាក្រាបថាអង្គគុណចាស់ជួយជួយបងបងប្អូនប្អូនអង្គនេះខ្ញុំចិត្តចាប់ហើយតែមចូលអាហ្នឹងឯងខ្ញុំចូលចាស់ម្សិលដល់15នាទីទៀតចាប់ហើយខ្ញុំបាត់មញូតផងវណ្ណៈទេសកៈវ័យគឺវ័យដែលជាទីស្រឡាញ់វ័យដែលគួរឲ្យទីស្រឡាញ់ពេញចិត្តហ្នឹងគឺចាប់ពីអាយុ20និងទទួលគ្នានឹង30ឆ្នាំហ្នឹងវ័យហ្នឹងគឺគេហៅថាវ័យដែលវណ្ណៈរូបចេះគេថា take care ចំពោះខ្លួនឯងហ្នឹងខ្លាំងមែនតើណាស្រឡាញ់ខ្លួនហ្នឹងទទួលគ្នា20 30ហ្នឹងមួយទៀតខ្ញុំសុភាគៀវបិទវីដេអូផងខ្ញុំរោមមួយទៀតហៅថាញោមរកដល់ញោមរកកន្លែងបាត់មិនឃើញបាច់មាត់ឯងញោមស្ងាត់សិនអាត្មាចិត្តដល់ម៉ោងឡើយសរុបបលៈទេសកៈវ័យគឺវ័យគេហៅថាវ័យដែលមានកម្លាំងជាងវ័យដែលមានកម្លាំងហ្នឹងគឺវ័យពីអាយុ30ទៅដល់អាយុ40ជាងវ័យហ្នឹងគឺមានការមមួនទាំងផ្លូវកាយហើយនិងទាំងផ្លូវចិត្តកំពុងពងពេញសម្រាប់ការរកស៊ីឬក៏ប្រកបមុខរបរអាជីវកម្មឯហ្នឹងគឺវ័យប៉ុណ្ណឹងកំពុងពេញណាញាតិញោមមានការគិតច្រើនមានការងារពេញលេញទល់គ្នាប៉ុណ្ណឹង
ថាពលៈទេសកៈវ័យដែលមានកម្លាំងវ័យចាប់ពីអាយុ20ទៅដល់30ហ្នឹងគឺថាវ័យស្នេហាកំឡោះកំមុំនៅចេះស្រឡាញ់ខ្លួននៅតាក់តងស្នេហានៅឡើយពីព្រោះបើនៅតាមន័យធម៌មនុស្សដែលប្រពុតចាត់ទុកថាពេញវ័យគ្រប់គ្រាន់ចេះគិតចេះគូចាប់ពីអាយុ20ទៅអ្នកចាប់ពីអាយុ20ទៅពីព្រោះប្រពុតចាត់ទុកមនុស្សពេញវ័យដែលឲ្យបួសជាភិក្ខុក្នុងវិន័យហ្នឹងគឺ20ឆ្នាំវិសតិឧបនវិសតិឡើងបំពេញឧបសម្បទាអត់បានទេអញ្ចឹងប្រពុតឲ្យបួសជាភិក្ខុពេញលែងចង់និយាយថាពេញជាសភាពបរោះពេញលក្ខណៈចេះគិតចេះគូហ្នឹងគឺអាយុ20ឆ្នាំប៉ុន្តែតាមផ្លូវច្បាប់ហៅថាអនីតិជនគេចាត់ទុកអាយុ17ចុះក្រោម18ទៅចាត់ជានីតិជនប៉ុន្តែបើតាមព្រះពុទ្ធព្រះអង្គថាគ្រប់គ្រាន់គឺ20ឆ្នាំ20ឆ្នាំមនុស្សចេះគិតចេះគូ20ឆ្នាំឡើងនឹងតាមព្រះអង្គហើយទោះបីជាសម័យកាលនឹងប្រែប្រួលក៏ដោយប៉ុន្តែការគិតក៏នៅមានកម្រិតដែរ20ឆ្នាំឡើងទៅគឺគ្រាន់បានប៉ុន្តែខ្លះការតាំងអាយុ17ការឲ្យឆ្លួរទៅគ្នាក៏មិនតាន់វ័យហ្នឹងវាមិនតាន់គ្រប់គ្រាន់ណាតាមន័យធម៌ព្រះអង្គគឺ20ឆ្នាំឡើងមួយទៀតបញ្ញាទេសកវ័យដែលចាប់ផ្ដើមវ័យដែលវាមានបញ្ញាច្រើនចេះគិតថ្លែងចេះវិភាគច្រើនមានបញ្ញាហ្នឹងគឺចាប់ពីអាយុ40ទៅទល់គ្នានឹង50នឹងវ័យហ្នឹងគឺវ័យកំពុងតែគិតគូរច្រើនតទៅនឹងធ្វើម៉េចឲ្យខ្លួនឯងរៀបចំដំណើរជីវិតទៅអនាគតច្បាស់លាស់មានការវិភាគច្បាស់លាស់គឺពេលហ្នឹងដល់វ័យដែលមានកូនចៅទៅរៀបការអីចឹងមានចៅមានអីចាប់តាមយុវសាយការពេលយុ18 19ឬ20ទៅទល់ពេលហ្នឹងអាចមានកូនរៀបការមានអីហើយចឹងចូលពេលដែលថ្លឹងថ្លែងចេះបង្កើតទ្រឹស្ដីការអប់រំដល់កូនដល់ចៅឯណានឹងវ័យ40ស្គាល់ហេតុស្គាល់ផលស្គាល់គុណតតោះអាចដើម្បីអប់រំអ្នកដតីកូនចៅជំនាន់ក្រោយឬក៏អ្នកប្រាជ្ញគេបង្កើតទ្រឹស្ដីអីចឹងទៅដល់វ័យមកដល់វ័យទី6នេះគេហៅថាហានិទេសកវ័យគឺវ័យដែលវិនិច្ឆ័យវ័យវិនិច្ឆ័យណាហត់ចូលទី6ហ្នឹងវ័យវិនិច្ឆ័យគឺចាប់ពីអាយុ50ឆ្នាំទៅទល់គ្នានឹង60អញ្ចឹងវ័យហ្នឹងគឺជាវ័យដែលមានកម្លាំងកាយហ្នឹងកម្លាំងកាយហ្នឹងចាប់ផ្ដើមថយចុះហើយហៅថាវ័យវិនិច្ឆ័យហ្នឹងគឺវិនិច្ឆ័យអីគឺវិនិច្ឆ័យផ្លូវកាយហ្នឹងអស់អត់សូវមានកម្លាំងអញ្ចឹងញាតិញោមដែលចូលចាប់ផ្ដើមអាយុ50ឡើងទៅហ្នឹងវាឈឺហ្នឹងវាជារឿងធម្មតាពីព្រោះយើងប្រើពីខ្ទង់20ទៅយើងចាប់ផ្ដើមប្រើវាទល់គ្នានឹងអាយុ50វា30ឆ្នាំហើយពងពេញវាគួរតែត្រូវហ្មងអញ្ចឹងចូល50ចូល60ហ្នឹងពងពេញអស់កម្លាំងហើយធម្មជាតិវ័យទី7គេហៅថាបភិរទេសកវ័យគឺវ័យចាប់ពីអាយុ60ទៅទល់គ្នានឹង70ឆ្នាំហ្នឹងវ័យហ្នឹងគេហៅថាវ័យជរាអញ្ចឹងពាក្យជរានេះអាត្មាគាត់តែចង់លើកវែងឆ្ងាយមកចង់និយាយថាពាក្យជរាដែលយើងនិយាយហ្នឹងបើក្នុងលំដាប់នៃការវិវត្តរបស់អាយុក្នុង10ទាំង10ហ្នឹងវ័យជរាហ្នឹងចូលមកដល់វ័យទី10
ហ្នឹងតាមនៃធัวដែលសំដែងក្នុងអធិកថាណាក៏តែបើនៅក្នុងនៃព្រះអភិធម្មអត់ទេជូរីមានតាំងពីក្នុងពោះមកម្ល៉េះតែក្នុងនៃបសោតគឺជារីហ្នឹងវាចូលដំណាក់កាលពាក្យថាជារីហ្នឹងគឺចាប់រាប់ពីអាយុ60ទៅទល់គ្នានឹង70ហ្នឹងហើយគឺវ័យដែលដល់ពេលត្រោមចុករយឈឺនេះឈឺនោះផ្លិចផ្លាំងតិចក៏ថ្លង់ផ្លិចក៏ច្រើនសវាំងភ្នែកនឹងក៏ច្រើនហ្នឹងហៅថាជារីចូលដំណាក់កាលទី7ដល់ទី8ហៅថាវាងកៈទេសកៈវ័យរយខ្នងវាងកៈហ្នឹងប្រែថាវាតទៅនឹងខ្នងក្នុងកោងមានរយខ្នងខ្ញុំវ័យដែលខ្នងកោងវាងកៈហ្នឹងប្រែថាកោងខ្នងនឹងវាចាប់ដើមកោងគឺ70ទៅទល់គ្នានឹង80ឆ្នាំហ្នឹងឬក៏ក្នុងចំណងប៉ុណ្ណឹងថ្មីគឺចាប់ដើមបាក់អីចឹងទៅហើយដល់វ័យទី9ហៅថាមោមូហៈទេសកៈវ័យវងវែងមោមូហៈដល់ពេលវែងហើយ80ដល់90ហ្នឹងវែងហើយដល់ទី10ហ្នឹងសយនៈទេសកៈគឺវ័យដេកសយនៈហ្នឹងវ័យដល់ពេលដេកហើយដេកពេតក្តីដេកផ្ទះក្តីដល់ពេលដេកហ្នឹងហើយអញ្ចឹងដល់ពេលដំណាក់កាលដេកគឺ90ទៅដល់100ឆ្នាំមានអ្នកខ្លះមានដល់ប៉ុណ្ណឹងដែរណានិយាយពីអ្នកដល់មិនអត់ទេក៏អត់ទៅអាចលើសហ្នឹងឬខ្វះហ្នឹងអីចឹងទៅចឹងហើយបានគេក្នុងសភៅមួយគេប្រៀបធៀបអ្នកមនុស្សប្រៀបធៀបមនុស្សដូចសត្វតេរឆាណាគេប្រៀប4ប្រភេទគេថាវ័យក្មេងដូចជ្រូកវ័យកដាលដូចគោវ័យចាស់ហ្នឹងដូចសណ្ឋកវ័យជរាហ្នឹងដូចស្វាគេប្រៀបមនុស្សនឹងសត្វជា4ប្រភេទណាវ័យនៅក្មេងគេថាដូចជ្រូកវ័យកដាលដូចគោវ័យចាស់ដូចសណ្ឋដូចឆ្កែណាវ័យជរាហ្នឹងដូចស្វាមានន័យថាម៉េចវ័យនៅក្មេងដូចជ្រូកហ្នឹងមានន័យថាគិតតែពីរឿងស៊ីដេកសូវខ្វល់ហ្នឹងហើយកូនចៅយើងមើលញាតិញោមកូនក្មេងខ្លះម៉ែឪឆ្លុះប៉ណ្ដឹងដល់លែងលះគ្នាក៏នៅសើចចឹងដឹងម៉ែអញមិនដឹងរស់ស៊ីអីអីមិនដឹងដល់ម៉ោងទៀលុយញ៉ាំក៏ញ៉ាំតែដល់ម៉ោងរៀនក៏រៀនទៅក៏អង្ខ្វល់ស៊ីដេករៀនអីចឹងទៅមិនដូចជ្រូកអត់ខ្វល់ហើយដល់ម៉ោងបាយដល់ម៉ោងត្រូវទៀលុយដល់ម៉ោងត្រូវធ្វើអីក៏ធ្វើដល់ម៉ោងស៊ីដល់ម៉ោងដេកដល់ម៉ោងរៀនហ្នឹងហើយដូចជ្រូកហ្នឹងគឺមិនខ្វល់គិតទៅស៊ីដេកចឹងណាដល់វ័យកដាលហ្នឹងគេថាដូចគោហ្នឹងមានន័យថាគោយ៉ាងម៉េចញ៉ាញោមណាដល់ពេលរៀនចប់ហើយវ័យកដាលហ្នឹងដល់ពេលប្រយុទ្ធហើយចូលសមរភូមិហើយអញ្ចឹងគោហ្នឹងដល់ពេលគេប្រើណាហ្នឹងហើយដល់ពេលទៅធ្វើការងារត្រូវប្រឹងប្រែងដើម្បីជីវិតអញ្ចឹងត្រូវអុសត្រូវលីត្រូវសែងទៅប្រឹងសពគ្រប់ហ្នឹងវ័យកដាលដល់វ័យចាស់ដូចឆ្កែហ្នឹងយើងថាឆ្កែដែលពិបាកស្ដាប់តិចសណ្ដក់ហ្នឹងវាព្រោះស្ដាប់ប៉ុនប្រែមកដូចឆ្កែដដែលហ្នឹងសណ្ដក់ហ្នឹងគឺវ័យចាស់ហ្នឹងគឺសណ្ដក់គេសណ្ដក់គេឲ្យធ្វើអីខ្ញុំសណ្ដក់
សណៈគេឲ្យស្រួលសណៈគេឲ្យចាំផ្ទះណ៎ចាំផ្ទះណាញោមចឹងវ័យចាស់ហ្នឹងគឺជាវ័យគេហៅគេប្រៀបដូចសណៈហ្នឹងគឺវ័យគេឲ្យចាំផ្ទះគេឲ្យមើលកូនគេឲ្យមើលចៅគេឲ្យបិទទ្វារផ្ទះគេឲ្យចាក់សោផ្ទះហ្នឹងហើយហ្នឹងអត់ធ្វើអីទេវ័យស្រួលហើយហ្នឹងឲ្យនៅផ្ទះប៉ិនបើនៅផ្ទះដូចសណៈនៅតែផ្ទះមានអីទេណាការពារតែផ្ទះមានអីប៉ិនមនុស្សយើងក៏គ្នាគេថែមកូនគេថែមចៅកាលចៅ3ចៅ4ចឹងទៅកូន5នាក់គេឲ្យតែម្នាក់មួយមកគ្រប់ហើយស្រុកណាដូចស្រុកណាដែរស្រុកថ្មហ្នឹងគឺតំបន់អ្នកទៅថៃនិងកូរ៉េហើយសិតតអ្នកមានគ្រួសារកំឡុងឡោះមកអីទេអ្នកមានគ្រួសារហើយទៅបកលកូនបកលអីហ្នឹងឲ្យម៉ែអ្នកមួយអ្នកពីរចឹងទៅម៉ែឯងមើលទៅចាំដល់ខែខ្ញុំផ្ញើលុយមកឲ្យចាយមើលទៅថ្ងៃថ្ងៃហ្នឹងដល់ពេលទៅវត្តក៏មិនបានដែរទៅមិនកាត់នាំចៅទៅវត្តចៅវល់របោចសក់គួយរៀនធម៌ក៏មិននឹងចៅវៃក្បាលផងភ័ក្រផងទាញផងកាលមោមៅជេរចៅជាអីចឹងទៀតអាត្មាឲ្យញាតិញោមបាត់មញូតហ្នឹងហើយចូលជេរចៅជាអីចូលក្នុងក្រមហ្នឹងហើយអញ្ចឹងនិយាយមកវិញថាជាពេលដែលគេឲ្យស្រួលពេលសណុកពេលចាស់ទៅសណុកហើយញោមដូចដូចសណៈញោមកំអន់ចិត្តហើយនិយាយប្រៀបកណាស់ដូចសណៈនេះគេប្រៀបធៀបអាត្មានិយាយតាមសភៅឬគេប្រៀបទេដល់វេជរាហ្នឹងគឺដូចស្វាហ្មងទៅដូចស្វាស្វាហ្នឹងគឺកូនចៅហ្នឹងចាំថែរក្សាណាស្វាហ្នឹងដូចជួវ័យជរាហ្នឹងមិនមែនដេកត្រោមតែម្យ៉ាងជរាខ្លះគឺវង្វេងហើយពិបាកទាស់ចិត្តនេះទាស់ចិត្តនោះហ្នឹងហើយធ្វើអីមិនបានដូចចិត្តដល់វ័យជរាហ្នឹងគឺពិបាកញាតិញោមជាងការវង្វេងនឹងមានស្រុកខ្លះនៅស្រុកថ្មហ្នឹងក៏មានម្នាក់ដែរចាស់ចាស់មែនតើណាវង្វេងហើយគាត់ចេះដើរលេចដើរទៅកាត់ឲ្យកូនអត់មានអ្នកនៅមើលថែហើយក៏គ្មានលុយទៅជួលគេមើលចាក់សោម៉ែដាក់ក្នុងផ្ទះហើយនាំគ្នាទៅធ្វើការអស់ដាក់បាយដាក់អីឲ្យគាត់ហូបចឹងទៅប៉ិនចាក់សោនៅក្នុងផ្ទះព្រោះតែប្រឡែងគាត់ក៏ចេះទៅណេះមែនប្រឡែងចឹងនិយាយថាបើអត់ទុកគាត់នៅផ្ទះហើយអត់ចាក់សោគាត់ចេះតែដើរចឹងដែរធ្លាក់វិកម្មយដាទៅទៅប៉ែតក៏មានហ្នឹងហើយជុះបន្ទោបង់អីចឹងទៅពេញតែផ្ទះអីចឹងទៅមកវិញមានកូនខ្លះខឹងគាត់អីចឹងទៅខ្លះក៏បបាញ៉ាំញោមខ្លះខឹងមោម៉ៅគាត់ស្ដីឲ្យគាត់ប៉ិនធ្វើម៉េចគាត់ចាស់ហើយនឹងឲ្យវ័យណាដូចថាដូចស្វាហ្នឹងថាលពឹសក៏បានថាវាពិបាកផ្គប់ចិត្តក៏បានចូលវ័យចាស់ហ្នឹងគឺពិបាកពិបាកមើលដែរណាញ៉ាំញោមមើលមនុស្សចាស់มันស្រួលប្រហែលទេអញ្ចឹងគឺជាវ័យដែលកូនត្រូវថែរក្សាជាវ័យលពឹសជាវ័យដែលពិបាកផ្គប់ចិត្តដែរណាញ៉ាំញោមបន្តថាអញ្ចឹងមែនញាតិញោមគ្រប់គ្នាស្ដាប់អញ្ចឹងវាមានខ្លះដោយសារជំងឺប្រចាំកាយត្រូវវិញត្រូវអីអញ្ចឹងទៅនៅកន្លែងបរទេសខ្លះគេមានជាមណ្ឌលអីអញ្ចឹងប៉ុន្តែគ្មានទៅស្រួលផ្លូវចិត្តអីប្រមាណទេនៅពេទ្យនៅអីហ្នឹងបើហើយសរុបមកវិញទៅគឺអត់មានការតសេក្នុងនេះទេស្មានលើកពីសភាពផ្សេងយកមកនិយាយណាអត់ជាស្រ័យញាតិញោមអត់បានសេជានឹកឃើញទៅបើកភៅមើលទៅមើលដែរឃើញជាសេចូល
អញ្ចឹងគឺចរិយាដែលមិនប្រកាសហ្នឹងពេលខ្លះវាបិទបាំងធ្វើឲ្យយើងពិបាកមើលអញ្ចឹងឯងហើយដល់ចរិយាសវិជ្ជចរិយានេះដែលងាយក្នុងការមើលហ្នឹងព្រោះវាមានការប្រកាសច្បាស់ថ្មីបាក់សក់ស្កើអីអញ្ចឹងទៅវិការវិកលអីសំគ្រប់ដែលយើងអាចមើលឃើញហ្នឹងអញ្ចឹងនឹងតកតងនឹងវ័យចរិយាហ្នឹងហើយពេលមកវិញនៅក្នុងចរិយានេះលោកសង្កត់ធ្ងន់ទៅលើអាយុរបស់រូប51គណៈតូចបាទអញ្ចឹងនៅក្នុង51អាគណៈតូចហ្នឹងគឺវាតកតងទៅនឹងតកតងទៅនឹងចិត្តញាតិញោមក្នុងរូបហ្នឹងចាំស្អែកអាបយលប៉ុន្តែក៏បញ្ជាក់ថានៅក្នុងរបស់លឿនក្នុងបសោតមួយថ្មមិនចាំទេប៉ុន្តែព្រះអង្គព្រះពីរបស់លឿនហ្នឹងវាមានប្រមាណនេះមានមនុស្សមានព្រះច័ន្ទព្រះទឹកទេវតារូបហើយនឹងចិត្ត1 2 3 4 5 6 6តែព្រះអង្គព្រះថារបស់លឿនអង្គព្រះអំពីមនុស្សដែលចាប់ព្រួយនៅគេបាញ់ពីទៅលើអាកាសហើយធ្លាក់មកវិញមនុស្សអាចចាប់បានព្រះអង្គចាត់ទុកថានឹងលឿនណាស់តែអាចចាប់ព្រួយធ្លាក់ពីលើអាកាសបានទី2ដំណើររបស់ព្រះច័ន្ទព្រះច័ន្ទដំណើរព្រះច័ន្ទលឿនណាស់ញាតិញោមយើងមើលពីក្រោមតើអត់ដឹងទេតាមពិតលបឿនរបស់ព្រះច័ន្ទលឿនណាស់ប៉ុន្តែលបឿនរបស់ព្រះច័ន្ទលឿនក៏នៅតែចាញ់ព្រះអាទិត្យព្រះអាទិត្យលឿនជាងព្រះច័ន្ទព្រះច័ន្ទព្រះអាទិត្យហ្នឹងថាលឿនណាស់ប៉ុន្តែចាញ់ទេវតាទៀតទេវតាមានទេវតាដែលថែរក្សាព្រះច័ន្ទនឹងព្រះអាទិត្យនឹងអាចលឿនជាងព្រះច័ន្ទព្រះអាទិត្យនឹងទៀតអាចស្កាត់មុខបានអាចដើរទៅមុខបានលឿនជាងព្រះច័ន្ទព្រះអាទិត្យនឹងទៀតនឹងបើទេវតាចង់ដើរណាបងថាទេវតានឹងលឿនក៏នៅចាញ់រូបទៀតអារូបដែលកើតរលត់ក្នុងខ្លួននឹងលឿនជាងទេវតានឹងទៀតហើយព្រះអង្គប្រៀបចំក្រោយថារបស់លឿននៅក្នុងរូបនឹងក៏នៅចាញ់ចិត្តចិត្តនឹងវាលឿនជាងរូបនឹងទៀតអញ្ចឹងនៅក្នុងនេះអាត្មានឹងទៅចែកថ្ងៃស្អែកថាតាលឿនរបស់ចិត្តហើយនឹងរូបពីខុសគ្នាយ៉ាងម៉េចអញ្ចឹងយើងនឹងទៅចែកគ្នានៅថ្ងៃស្អែកជាបន្តទីចុងក្រោយសូមប្រគេននឹងជូនបងប្អូនសូមអនុមោទនាបានកុំលានឹងចម្រើនពរលាតាជួយសាធុសាធុខ្ញុំកាណាចូលគ្រួសារតាតាប្រកបទៅជាទទួល